Channel Son KH សូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានប្រវត្តិសាស្ត្រខ្មែរសូមម្នាក់មួយសែមកស្វែងយល់ពីប្រវត្តិសាស្ត្រខ្មែរនាសម័យក្រោយអង្គរនិងសម័យឧដុង្គបើតាមឯកសាររឿងព្រេងខ្មែរភាគ5របស់ក្រមជំនុំទំនៀមទម្លាប់ប្រពៃណីខ្មែរបញ្ជាក់ថាទីក្រុងឧដុង្គចាប់កសាងឡើងក្នុងសតវត្សរ៍ទី17ក្នុងរាជកាលព្រះបាទសម្ដេចព្រះជ័យជេដ្ឋាទី2ក្នុងពុទ្ធសករាជ2564នៃគ្រិស្តសករាជ1620ព្រះបាទសម្ដេចព្រះជ័យជេដ្ឋាស្ដេចគង់នៅព្រះរាជវាំងលវាឯមទ្រង់បាននាំសេនាបតីនិងនាម៉ឺនសំមុខមន្ត្រីព្រះរាជទីនាងនាវាស្ដេចយាងទៅប្រពាតនៅតំបន់អូក្រុងលាយក្នុងខេត្តសំរងទងទ្រង់ប្រថាប់នៅព្រះពន្លាជាយូរថ្ងៃរួចស្ដេចយាងទៅក្រសាលនៅតាដុងយាយជ័យទ្រង់ក៏ទតឃើញទីទួលមួយនៅតំបន់ស្រះកែវជាទីមានទេសភាពល្អក៏ទ្រង់ចាប់ព្រះទ័យហើយទ្រង់មានព្រះតម្រេះជាមួយមន្ត្រីមានហោធបតីជាដើមថាយើងចង់សាងព្រះរាជវាំងគង់នៅទីនេះតើអស់អ្នកទាំងពួងយល់ថាម្ដេចអង្គញាហោរាធបតីមុំគុនគូពិនិត្យមើលទីដីនោះដោយក្បួនហោរាសាស្ត្រហើយក្រាបបង្គំទូលថាទីនេះជាទីជ័យភូមិល្អណាស់ត្រូវតាមក្បួនទាយថានឹងមានរិទ្ធដែលជះឈ្នះអស់សត្រូវទាំង8ទិសព្រះរាជាទ្រង់ជ្រាបដូច្នេះក៏ចាត់អង្គាក្រឡាហោមកែវឲ្យជានាយកចាត់ការកសាងព្រះរាជវាំងនៅតំបន់ស្រះកែវនេះនៅថ្ងៃ5កើតខែផល្គុនឆ្នាំវកទោសៈពុទ្ធសករាជ2164គ្រិស្តសករាជ1620ស្ដេចបានតាំងព្រះនាមព្រះនគរទីក្រុងថ្មីនោះថាព្រះបរមរាជវាំងមហានគរឧដុង្គមានជ័យបរិរមឧត្តមរាជជនីនិវេសឋានដែលហៅខ្លីថាក្រុងឧដុង្គមានជ័យព្រះបាទស៊ីសរយោពណ៌1603ដល់1618នៅឆ្នាំ1601ព្រះស៊ីសរយោពណ៌បានត្រឡប់ពីប្រទេសសៀមស្របតាមបំណងប្រាថ្នារបស់ព្រះរាជាប្រជារាស្ត្រខ្មែរដែលបានសុំយាងព្រះអង្គពីទីក្រុងអយុធ្យាចិត្តភូមិគៀនស្វាយសប្តាហ៍ភាពស្ងប់ស្ងាត់ហាក់កើតនៅតាមកន្លែងខ្លះនៅក្នុងប្រទេសប៉ុន្តែកន្លែងខ្លះទៀតមានការចលាចលបះបោធ្វើឲ្យប្រជារាស្ត្រភិតភ័យនៅឡើយក្រោយពីបង្ក្រាបចលនាបះបោស្រួលបួលហើយព្រះអង្គទ្រង់បានបញ្ជាឲ្យគេសង់ព្រះរាជវាំងនៅលវាឯមដែលត្រូវនឹងទីតាំងវត្តអរិយក្សត្រសពថ្ងៃហើយក៏គ្រងរាជនៅទីនោះពីឆ្នាំ1603ដល់1613ក្នុងព្រះជន្មវាយុ60វស្សាទ្រង់ទទួលរាជាភិសេកជាស្ដេចផែនដីនៅថ្ងៃឆ្នាំ1613ព្រះស៊ីសរិយោពណ៌មានព្រះរាជបុត្រ2ព្រះអង្គដែលគង់នៅក្នុងប្រទេសសៀមនៅឡើយ
គឺជាចេតឋាននិងឧទ័យឆ្នាំ1605ជាចេតឋាននិងឧទ័យជាអនុជបានបង្ក្រាបមេបះបោចាម2នាក់ដែលបានត្រួតត្រាលើខេត្តឧត្រានិងដូនដែលតាំងពីរាជកាលស្ដេចអង់តន់មកម្លេះការបាក់បែកក្រុងលង្វែកឆ្នាំ1594គឺជាការឈឺចាប់របស់ខ្មែរបន្ទាប់ពីការបែកបាក់អង្គរដែលបណ្ដាលមកពីខ្មាំងសត្រូវសៀមការលូកដៃក៏គោតាមល្បិចកលនិងធ្វើអន្តរាគមឥតឈប់ឈរដែលមានទិសដៅធ្វើឲ្យខ្មែរខ្សោយដើម្បីលេបទឹកដីនាំឲ្យព្រះបាទស៊ីសូរិយោពណ៌មានការធុញទ្រាន់និងមេរៀនដដែលដដែលរបស់សត្រូវសៀមដើម្បីឲ្យមានការលំនឹងព្រះអង្គបានធ្វើការកសាងសាក់លបងចងសម្ព័ន្ធនភាពជាមួយស្ដេចយួនប៉ុន្តែសម្ព័ន្ធថ្មីនេះมันបានធ្វើឲ្យប្រទេសខ្មែររស់នៅដោយសុខដុមរមនាឡើយទុយទៅវិញវាជាទម្ងន់មួយទៀតមកលើខ្មែរយើងនឹកឃើញតាមរយៈប្រវត្តិសាស្ត្រខ្មែរដែលអស់បន្លាយអស់រយៈពេល2សតវត្សកន្លះតម្រាំដល់ពេលដែលពួកអាណានិគមនិយមបារាំងចូលត្រួតត្រាប្រទេសខ្មែរព្រះបាទជ័យជេដ្ឋាទី2 1618ដល់1628ព្រះបាទជ័យជេដ្ឋាទី2បានឡើងសោយរាជនៅរាជវាំងល្វាឯមក្នុងព្រះជន្ម34វស្សាព្រះអង្គមានមហេសីនាមអង្ចៅជាបុត្រីស្ដេចយួននៅឆ្នាំ1620ព្រះអង្គបានលើករាជធានីទី2ល្វាឯមមកឧដុង្គព្រះរាជកិច្ចដំបូងគឺដំណាក់កំណែតម្រង់ច្បាប់នៅក្នុងប្រព័ន្ធតុលាការខ្មែរដោយយល់ឃើញថាមានក្រមមួយចំនួនមិនទាន់មានភាពយុត្តិធម៌នៅឡើយព្រះអង្គបានកែប្រែក្រមបានចំនួន24ប៉ុន្តែការងារនេះត្រូវបានអកខានដោយសារការឆ្លៀនពៀនរបស់សៀម2លើកគឺនៅឆ្នាំ1621និងឆ្នាំ1622ច្បាប់ដែលពិនិត្យរួចត្រូវដាក់ឲ្យអនុវត្តនៅឆ្នាំ1624នៅក្នុងតុលាការជាលើកទី1ចាប់តាំងពីរាជកាលព្រះបាទស្រីសូរិយោពណ៌រហូតដល់ជ័យជេដ្ឋាទី2ពួកសៀមបានធ្វើការសាកល្បងដើម្បីដាក់ខ្មែរជាចំណុះម្ដងទៀតនៅឆ្នាំ1621ស្ដេចសៀមឈ្មោះសុងធំបានលើកទ័ពដោយផ្ទាល់ជាពីរផ្នែកមួយផ្នែកចូលតាមខេត្តបាត់ដំបងនិងពោធិ៍សាត់ប៉ុន្តែត្រូវទ័ពខ្មែរវាយឲ្យខ្ចាត់ខ្ចាយរត់ចេញតាមខេត្តចន្ទបុរីមួយផ្នែកទៀតជាទ័ពជើងទឹកចូលមកតាមខេត្តកំពតនិងបន្ទាយមាសក្នុងបំណងវាយយកខេត្តត្រាំប៉ុន្តែទ័ពសៀមត្រូវបរាជ័យម្ដងទៀតដោយសារខ្មែរបំពុលមួយឆ្នាំក្រោយមកគឺឆ្នាំ1622សៀមបានសាកល្បងលើកទ័ពមកម្ដងទៀតប៉ុន្តែត្រូវបរាជ័យចាប់តាំងពីពេលនោះមករហូតដល់បំណាច់ឆ្នាំសតវត្សទី17សៀមពុំបានបញ្ចេញសកម្មភាពគៀបសង្កត់ខ្មែរគូឲ្យកត់សម្គាល់ឡើយប៉ុន្តែផ្ទុយទៅវិញពួកយួនបានចាប់ផ្ដើមមកកេនទឹកដីខ្មែរបន្តិចម្ដងបន្តិចម្ដង
ពីខាងកើតកើតរៀបអភិសេករវាងជ័យជេដ្ឋាទី2និងសត្វត្រីអង្ចៅបានធ្វើឲ្យប្រទេសខ្មែរជួបជំពាក់រឿងចម្រុងចម្រាស់យ៉ាងខ្លាំងនៅពេលដែលពួកយួនបានលេបយកទឹកដីចម្ប៉ាទាំងស្រុងនៅសតវត្សទី17នៅឆ្នាំ1623គណៈបេសកកម្មទូតយួនបានលើកសំណើសុំឲ្យយួនបង្កើតគ្រឹះស្ថានជំនួយនៅប៉ែកខាងត្បូងប្រទេសខ្មែរ2មានខេត្តព្រៃនគរនិងកំពង់ក្របីព្រមទាំងសុំអនុញ្ញាតឲ្យមានសិទ្ធិកាន់កាប់ក្រសួងកយនៅទីនេះផងចំណុះនេះអ្នកប្រវត្តិសាស្ត្របានចាត់ទុកថាខ្មែរចាញ់កលល្បិចបោកបញ្ឆោតរបស់យួនដែលសុំត្រួតពិនិត្យពួនដានិងរស់នៅជាបណ្ដោះអាសន្នកាលដែលមិនទាន់សោយរាជព្រះជ័យជេដ្ឋាទី2មានព្រះជន្ម26វស្សាមានបុត្រ2អង្គនាមចៅពញាទួនិងចៅពញានូលុះសោយរាជបាន2ឆ្នាំព្រះអង្គមានបុត្រនាមចៅពញាច័ន្ទនិងបុត្រត្រីនាមច័ន្ទវតីឬបុប្ផាវតីឯព្រះអុតីរាជាមានបុត្រ4អង្គគឺអ្នកអង្គនន់ទី1អ្នកអង្គសួរអ្នកអង្គតន់និងអ្នកអង្គអឹមវិបត្តិក្នុងរាជវង្សខ្មែរក៏ព្រះបាទស្រីរាជាទី2ឬរាជសម្ភារចៅពញាទូ1629ដល់1634នៅក្រោយរាជកាលព្រះបាទជ័យជេដ្ឋាទី2ប្រទេសកម្ពុជាបានធ្លាក់ទៅក្នុងភាពវឹកវរចាប់តាំងពីដើមសតវត្សទី17រហូតដល់សតវត្សទី19ធ្វើឲ្យខ្មែរបាត់បង់នៅឯករាជ្យភាពហេតុការណ៍នេះបណ្ដាលមកពីការលូកកកោកិច្ចការផ្ទៃក្នុងរបស់ខ្មែរពីសំណាក់សត្រូវជិតខាងទាំងពីរឆ្នាំ1626ព្រះធម្មរាជរាជាឬព្រះរាជសម្ភារបានសាងប្រភ្នោះនៅវត្តមួយក្នុងខេត្តមហានគរកាលដែលព្រះបាទជ័យជេដ្ឋាទី2សោយទីវង្គតទៅកិច្ចការប្រទេសជាតិត្រូវប្រគល់ឲ្យព្រះអូតីជាឧបរាជដែលមានមហេសីឈ្មោះនាងច័ន្ទវតីឯកសារខ្លះបាននិយាយថាបុប្ផាវតីដែលត្រូវជាគូដណ្ដឹងរបស់ពញាទូកាលដែលព្រះបាទជ័យជេដ្ឋាសោយទីវង្គតនៅទៅពួកនិមឺនបានយាងព្រះអូតីជាព្រះអនុជឲ្យឡើងសោយរាជសម្បត្តិតែព្រះអង្គប្រកែកព្រះធម្មរាជាបានយល់ព្រមឡើងសោយរាជនៅឆ្នាំ1629នៅរាជវាំងកោះឃ្លោកនៅប៉ែកអេសានជ្រោយចង្វានៅឆ្នាំ1633ព្រះអង្គបានលើកទ័ពទៅវាយសៀមក្នុងបំណងដណ្ដើមយកខេត្តនគររាជសីមាមកវិញប៉ុន្តែមិនបានសម្រេចព្រោះសៀមបានលើកទ័ពជើងទឹកចូលតាមកំពតក្នុងបំណងវាយយកខេត្តភៀកខាងត្បូងនៃប្រទេសកម្ពុជា
ព្រះធម្មព្រះធម្មរាជាត្រូវសុគតយ៉ាងអនយធម៌នៅឆ្នាំ1634ដោយស្នាដៃទីហានរបស់ព្រះអតីនិងទីហានបុតុកាលឃាតកម្មនេះបណ្ដាលមកពីរឿងស្នេហារវាងចន្ទវតីនិងព្រះធម្មរាជាកាលនៅវ័យជំទង់ស្នេហានេះបានត្រូវបំផ្លិចម្ដងរួចទៅហើយនៅពេលដែលធម្មរាជាបានឃ្លាតចាកទៅសាងប្រភ្នោះលុះដល់ធម្មរាជាឡើងសោយរាជទើបរឿងស្នេហានេះបានឆាប់ឆេះឡើងវិញបណ្ដាលឲ្យឧទ័យត្រូវជាស្វាមីព្រះនាងមានការក្រេវក្រោធជាខ្លាំងក៏លើកទ័ពមកតាមប្រហារស្រីធម្មរាជាស្ដេចមួយអង្គដែលមានព្រះទ័យជ្រះថ្លាចំពោះព្រះពុទ្ធសាសនាព្រមទាំងមានចំណេះដឹងជ្រៅជ្រះក្នុងអក្សរសាស្ត្រព្រះអង្គបានទុកស្នាដៃជាច្រើនសម្រាប់ទូមានកូនខ្មែរព្រះបាទអង្គទុងរាជាចៅពញាតនូ1635ដល់1639បុត្រព្រះជ័យជេដ្ឋាមួយអង្គទៀតព្រះនាមចៅពញានូនាមសម្រាប់រាជព្រះបាទសម្ដេចព្រះអង្គទុងរាជធិបតីធិរាជធិបតីបានឡើងសោយរាជនៅឆ្នាំ1635ប៉ុន្តែក្រោយមកទៀតរាជសម្បត្តិនេះបានធ្លាក់ក្នុងដៃបុត្រព្រះអតីនាមបទុមរាជាឬព្រះអង្គនុនដោយសារមានការជ្រែករាជ1639-1641ដូច្នេះចៅពញាច័ន្ទដែលត្រូវជាបុត្រពៅព្រះជ័យជេដ្ឋាមានព្រះទ័យក្រេវក្រោធជាខ្លាំងក៏នាំបព្វពួកទៅធ្វើឃាតបទុមរាជាហើយក៏ឡើងសោយរាជ1641ដល់1659នៅឆ្នាំ1644ព្រះពញាច័ន្ទបានចាប់ចិត្តប្រតិពត្តិលើក្រមុំចាមនៅភូមិឃ្លៀងស្បែកស្ថិតនៅលើត្រើយខាងលិចទន្លេសាបចម្ងាយ10គីឡូម៉ែត្រខាងត្បូងកំពង់ហ្លួងដំណឹងនេះធ្វើឲ្យប្រជារាស្ត្រក្នុងនគរមានការអអន់ចិត្តជាខ្លាំងក៏នាំគ្នាហៅថាព្រះរៀមចូលសះឯកសារខ្លះបាននិយាយថាព្រះអង្គបានបដូរនាមពីពញាច័ន្ទមកអ៊ីប្រាហ៊ីមទ្រង់បានបោះបង់ជំនឿព្រះពុទ្ធសាសនាប្រកាន់យកអ៊ីស្លាមសាសនានៅក្នុងរាជវាំងឧដុង្គគេឃើញមានមន្ត្រីចាមចូលមកធ្វើការជំនួសមន្ត្រីខ្មែរការប្រព្រឹត្តព្រះផ្ដាសខុសទម្លាប់នាំឲ្យព្រះពញាច័ន្ទបាត់បង់ទំនុកចិត្តនិងការគ្រប់គ្រងពីប្រជារាស្ត្រខ្មែរហើយប្រការនេះធ្វើឲ្យបុត្រព្រះអតីពីរអង្គគឺអង្គសួរនិងអង្គតន់មានឱកាសនិងសងសឹកដើម្បីដណ្ដើមរាជសម្បត្តិក្សត្រទាំងពីរអង្គនេះបានដើរប្រមូលបព្វពួកនិងប្រជារាស្ត្រដែលមានចិត្តស្អប់ព្រះរាជចៅអសាសលុះដល់ប្រមូលទីហានបានហើយទ័ពទាំងសងខាងក៏បានបើកសមរភូមិនៅសំរោងតង
្នុងឆ្នាំ1653តែទ័ពអង់ស៊ូនិងអង់តន់ត្រូវទទួលបរាជ័យប្រទេសកម្ពុជាក្រោយអាណាព្យាបាលយួននៅឆ្នាំ1655អង់ស៊ូដែលមានបងឯកពីបាក់ត្រីអង្គចៅបានទៅពឹងទ័ពយួនដើម្បីជាមួយនឹងទ័ពព្រះរាមពញាច័ន្ទឆាកសង្គ្រាមជើងទឹកមួយបានទុះឡើងរវាងទ័ពយួនដែលបញ្ជាដោយឧត្តមសេនីយ៍អង្គហៀងធូនិងទ័ពព្រះរាមនៅព្រែកតាតែនព្រះរាមត្រូវទ័ពយួនចាប់បានហើយបញ្ជូនទៅឃុំឃាំងនៅក្រុងវេដោយដឹងថាមុននៅគម្រោងការរបស់យួនដើម្បីវាយកក្រុងឧដុង្គព្រមទាំងមានបំណងចង់ត្រួតត្រាប្រទេសកម្ពុជាទាំងមូលទើបអង្គស៊ូនិងអង្គតន់រៀបចំទ័ពដើម្បីទប់ទល់នៅក្រុងឧដុង្គដូចគេស្មានមែនប៉ុន្តែត្រូវបរាជ័យដកទ័ពទៅវិញឧត្តមសេនីយ៍យួនអង្គហៀងធូបានមានការក្តៅក្រហាយព្រោះវាយកក្រុងឧដុង្គមិនបានក៏ចុះទៅប្រទេសយួនដើម្បីក្រាបបង្គំថ្វាយស្ដេចយួនអំពីភាពមិនរមិលគុណរបស់ខ្មែរលុះជ្រាបដូច្នេះហើយស្ដេចខ្វៀងក៏បានបញ្ជាឲ្យដោះលែងព្រះរាមឲ្យមកច្បាំងជាមួយអង្គស៊ូនិងអង្គតន់វិញប៉ុន្តែចៃដន្យអាក្រក់ស្ដេចអង្គនេះត្រូវសុគតនៅតាមផ្លូវដោយជំងឺអង្គស៊ូបានឡើងសោយរាជ្យចាប់ពីឆ្នាំ1659ដល់1672ស្ដេចអង្គនេះត្រូវព្រះរាជសូរិយោពណ៌នាមស្រីជ័យជេដ្ឋាបុត្រអង្គនន់ទី1ធ្វើឃាតហើយឡើងសោយរាជ្យ1672ដល់1673ដោយយកអង្គឡៃជាមហេសីអង្គស៊ូដែលត្រូវព្រះមាតុច្ឆាធ្វើជាមហេសីប៉ុន្តែបទុមរាជាបានត្រូវមហេសីអង្គស៊ូទៅពឹងចាមឲ្យមកធ្វើឃាតម្ដងវិញប្រទេសខ្មែរកើតវឹកវរដោយវិបត្តិផ្ទៃក្នុងដែលបណ្ដាលមកពីការលំអបអំណាចឥតឈប់ឈរប្រជារាស្ត្ររងទុក្ខវេទនាដោយសារសង្គ្រាមឥតស្រាក់ស្រានពួកបរទេសដែលមករកស៊ីនៅស្រុកខ្មែរនាំគ្នារត់ចោលហាងទំនិញឆ្លៀតឱកាសនេះសៀមបានទាក់ទាញក្រុមហ៊ុនឥណ្ឌាភាគខាងកើតរបស់អង់គ្លេសឲ្យមករកស៊ីនៅក្នុងប្រទេសសៀមវិញព្រោះប្រទេសសៀមមានសន្តិភាពល្អនៅពេលដែលអង្គស៊ូសុគតក្សត្រអង្គតន់ដែលជាអនុជនិងអង្គនុនជាក្មួយកូនអង្គអឹមបានចុះទៅប្រទេសយួនដើម្បីសុំជំនួយទ័ពនៅពេលត្រឡប់ពីប្រទេសយួនមកវិញក្នុងឆ្នាំ1673ក្សត្រទាំងពីរអង្គបានឃើញក្សត្រអង្គជីដែលត្រូវជាបុត្រច្បងរបស់អង្គស៊ូកំពុងស្ថិតនៅក្នុងរាជសម្បត្តិនៅឡើយក៏កើតក្តីក្រេបត្រេកអរឥតឧបមាព្រោះឃើញក្រុមញាតិវងសានុវងរបស់ទ្រង់បានឡើងសោយរាជ្យទៅវិញ
អង្គជីបែជាមិនសប្បាយប្រតីកើតក្តីព្រួយបារម្ភព្រោះខ្លាចសត្វទាំងពីរលើកទ័ពយួនមកក្នុងពេលនេះដើម្បីដណ្ដើមរាជសម្បត្តិទៅវិញក្រោយផលច្រឡំនេះបានតម្រូវឲ្យស្ដេចអង្គជីលើកទ័ពច្បាំងជាមួយអង្គតនជាមៀនិងអង្គនុនជាប្អូនទ័ពទាំងសងខាងបានប៉ះទង្គិចគ្នាយ៉ាងសាហាវសង្គ្រាមចេះតែបន្តមិនទាន់ដឹងឈ្នះចាញ់ចំណែកឯអង្គតនបានប្រឈួនជាទម្ងន់ហើយក៏សគត់នៅទៅដោយទុកឲ្យអង្គនុនជាក្មួយបញ្ជាទ័ពជំនួសឯស្ដេចអង្គជីក៏បានសគត់នៅឆ្នាំ1675រួចព្រះអង្គអនុជនាមអង្គស៊ូក៏បានឡើងសោយរាជ្យជំនួសស្ដេចអង្គនេះបានធ្វើឲ្យទ័ពយួនបរាជ័យហើយអង្គនុនក៏បានរត់ទៅជ្រកកោនក្នុងប្រទេសយួនវិញ5ឆ្នាំក្រោយមកអង្គនុនបានត្រឡប់មកតាំងទីបន្ទាយជាថ្មីនៅជ្រោយចង្វាទល់មុខភ្នំពេញរួចទើបចាប់ផ្ដើមវាយរំខានទីក្រុងឧដុង្គឥតឈប់ឈរប៉ុន្តែមិនបានទទួលជ័យជំនះធំឡើយអង្គស៊ូបានទៅគង់នៅក្នុងរាជវាំងសំរោងតងដែលស្ថិតនៅចម្ងាយ30គីឡូម៉ែត្រពីឧដុង្គទុកតែព្រះមាតាឲ្យគង់នៅក្រុងឧដុង្គអង្គនុនបានវាចូលក្រុងឧដុង្គបាននៅឆ្នាំ1684រួចក៏ចាប់មាតាអង្គសួរជោគមកឃុំទុកនៅក្នុងបន្ទាយជ្រោយចង្វាប៉ុន្តែក្រោយមកអង្គសួរបានចូលទៅរំដោះមាតាចេញដោយគ្មានការបង្ហូរឈាមសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានរបស់បងប្អូនសូមកុំភ្លេចចូលរួមចាំទស្សនាភាពបន្ត។